ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះគឺមេឃស្រទុំមិនជាក្តៅហើយដូចមានអារម្មណ៍ថាចង់ឃ្លានសម្លម្ជូរយួនដោយឃើញថាមានត្រីស្រេចនៅនឹងផ្ទះដែលបានមកពីការបូមស្រះរបស់មិត្តភ័ក្តិអញ្ចឹងក៏នឹកឃើញថាត្រីផ្ទក់ធំគ្រាន់បើដែរអញ្ចឹងនឹកឃើញថាឃ្លានសម្លម្ជូរយួនអញ្ចឹងធ្វើដំណើរទៅទិញគ្រឿងសម្លម្ជូរយួននៅឯផ្សារបាទឥឡូវនេះគឺកំពុងតែធ្វើដំណើរទៅទិញសម្លម្ជូរយួនទិញគ្រឿងសម្លម្ជូរយួនហើយជាកូនប្រុសមុនដំបូងថាយើងមិនចង់ចេះស្លចេះដាំស្លទេក៏ប៉ុន្តែអ្វីដែលសំខាន់គឺបងប្អូនដឹងទេថាការដែលយើងដាំស្លខ្លួនឯងគឺវាធ្វើឲ្យយើងមានអារម្មណ៍ថាយើងអាចកំណត់មុខម្ហូបសម្រាប់ខ្លួនយើងដែលមុខម្ហូបណាដែលយើងគួរញ៉ាំដើម្បីធ្វើឲ្យមានសុខភាពល្អហើយមុខម្ហូបណាដែលយើងគួរជៀសវាងអញ្ចឹងកាលពីដំបូងគឺខ្ញុំអត់ដែលចូលផ្សារទេបាទកាលពីនៅកំឡោះប៉ុន្តែដល់ក្រោយពីមានគ្រួសារទៅបានដឹងថាការចូលផ្សារទិញម្ហូបទិញអីគឺសប្បាយបងប្អូនបាទពិតជាសប្បាយអញ្ចឹងនេះគឺខ្ញុំធ្វើដំណើរទៅផ្សារហើយបាទតោះតិចទៀតដល់ផ្សារហើយតាមទស្សនាទាំងអស់គ្នា Step 1 wake up early gonna rise with the sun. Step 2 get some good some food in you. Step 3 think real hard about what you want to be. Step 4 everybody just do your thing. Wake up, today's gonna be a good day. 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 Yo. Set your affirmations, aspirations. I got shit to do, the aftermath of preparation. Good food, good mood, blood in circulation. One step at a time, yeah, that's how you make it. Set a goal you control and the steps you take them. I try to pick one thought, have some concentration. And if I make a mistake, it's called education. I try to do this every day, call it replication. Wake up, today's gonna be a good day. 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 So life ain't easy, yo. I think there's a reason though. Ups and downs, just like every different season, yo. Sometimes I'm high, other times I'm barely breathing, though. I always gotta fight and hide from the demons, yo. Negative thoughts are poison, they rot. Head full of flies, so here come the clouds. They'll never stop unless I can swap all the bad for the good in my head when I'm lost. Yeah, so I'ma fake it till I make it. Positive thoughts are overtaken, I got patience. One day at a time is how you operate a cadence. A flow, you grow, you show yourself a foundation. Stay away from all the shit that causes temptation. I know that I like to do it cause it's sensation. I live my life in my head like a narration. Don't expect greatness, do my best, man, I'll take it. Wake up, today's gonna be a good day. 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 Wake up early gonna rise with the sun. Step 2 get some good some food in you. Step 3 think real hard about what you want to be. Step 4everybody just do your thing. នៅទីកន្លែងនេះគឺបងប្អូននៅជ្រុងខាងលិចផ្សារពួករបស់ខេត្តសៀមរាបយើងហ្នឹងហើយជ្រុងខាងលិចនេះគឺមានលក់បន្លែមានលក់ត្រីមានលក់សពគ្រប់តែម្ដងហើយនៅគឺក្នុងប្រឡោះខាងលិចផ្សារហ្នឹងគឺក្នុងការដែលយើងទិញត្រីទិញអីហ្នឹងគឺស្រស់ត្រីស្រស់ក៏មានត្រីប្រឡាក់ត្រីក្រៀមត្រីអីហើយមានលក់និយាយទៅគឺគ្រឿងទេសគ្រប់មុខតែម្ដងនៅក្នុងប្រឡោះនេះបងប្អូនបាទហើយនេះគឺខ្ញុំកំពុងតែ
ឈោតទិញបន្លែហើយតថ្លៃហើយនឹងមើលមុខម្ហូបដែលត្រូវទិញបន្លែតើយើងត្រូវទិញអីខ្លះហើយសម្លអីខ្លះដែលយើងត្រូវដាក់មុខអីខ្លះបាទអញ្ចឹងនេះគឺអ្នកលក់គាត់ផ្សំឲ្យតែម្ដងបាទពីមុនគឺសម័យមុនយើងពិបាកណាស់នៅក្នុងការទិញម្ហូបកាលណាយើងចង់ស្លប្រហើស្លម្ជូរស្លអីហ្នឹងគឺយើងត្រូវទិញផ្សំហើយប៉ុន្តែនៅក្នុងសម័យបច្ចុប្បន្ននេះគឺស្រួលតែម្ដងបងប្អូនប្រាប់ថាស្លកកូមួយឆ្នាំងអញ្ចឹងគេផ្សំឲ្យមកក្របគ្រឿងតែម្ដងស្លកកូបងប្អូនចង់ថាស្លប្រហើមួយឆ្នាំងអញ្ចឹងគឺគេផ្សំឲ្យទាំងអស់តែម្ដងមួយឆ្នាំងនឹងហើយបងប្អូនមិនបាច់ចាំខ្វល់ដើរប្រមូលពីកន្លែងនេះកន្លែងនោះមកទេបាទគឺស្រួលតែហ្មងនៅក្នុងផ្សារនៅក្នុងសម័យបច្ចុប្បន្ននេះគឺបងប្អូនដឹងតែស្រួលហើយការផ្សំគ្រឿងមានស្រេចគេមិនឲ្យខ្វះមុខអីណាមួយទេបងប្អូនត្រូវការពិសាម្ហូបអីក៏មានគ្រប់សពតែម្ដងមានត្រីស្រស់មានត្រីប្រឡាក់មានគ្រប់និយាយទៅគឺបងប្អូនចំណូលចូលផ្សារគឺបងប្អូនដឹងធានាថាបងប្អូនគឺសប្បាយនៅក្នុងការទិញតែម្ដងបាទហើយត្រូវមុនដំបូងគឺហ៊ានតថ្លៃចេះមើលមុខម្ហូបមើលត្រីស្រស់មើលបន្លែស្រស់មើលសាច់មាន់សាច់ទាសាច់អីគឺបងប្អូនចេះមើលមកកាផ្លេតែម្ដងបាទហើយបងប្អូននិយមចូលផ្សារគឺបងប្អូនដឹងហើយបាទអញ្ចឹងគឺនៅក្នុងវីដេអូនេះក៏បងប្អូនកុំភ្លេចជួយនៅក្នុង page vlog សុផិនបងប្អូនជួយចុច follow ម្នាក់មួយហើយនៅក្នុង channel សុផិន vlogger បងប្អូនកុំភ្លេចចុច subscribe ម្នាក់មួយហើយចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជាបន្តទៀតបាទអញ្ចឹងអរគុណច្រើនហើយតាមទស្សនាសម្រាប់វីដេអូនេះគឺមិនវែងទេបាទវីដេអូនេះគឺខ្ញុំអត់បានថតសកម្មភាពពេលដែលស្លុកទេដោយសារកាមេរ៉ាអត់បានធ្វើការសាកថ្មពេញមួយយប់អញ្ចឹងទៅគឺអស់ថ្មតែម្ដងបាទអញ្ចឹងបានតែសកម្មភាពទិញគ្រឿងក្រៅទៅស្លតែប៉ុណ្ណោះបាទអរគុណច្រើនកុំភ្លេចជួយចុច follow ហើយចុច subscribe ហើយ share បើគិតថាវីដេអូនេះគឺសម្រាប់សកម្មភាពដែលបងប្អូនជាការទិញបន្លែប្លុកនៅតាមផ្សារគឺជួយ share ជួយ follow ម្នាក់មួយផងអរគុណច្រើន Step 1, wake up early, gonna rise with the sun. Step 2, get some good, some food in you. Step 3, think real hard about what you wanna be. Step 4, everybody just do your thing. Wake up, today's gonna be a good day. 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 Yo. Set your affirmations, aspirations. I got shit to do, the aftermath of preparation. Good food, good mood, blood in circulation. One step at a time, yeah, that's how you make it. Set a goal you control and the steps you take them. I try to pick one thought, have some concentration. And if I make a mistake, it's called education. I try to do this every day, call it replication. Wake up, today's gonna be a good day. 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 Wake up, today's gonna